បាទសូមគោរពនឹងជំរាបសួរទៅកម្មតេជនរបស់ក្រុមហ៊ុន Group Financial Global Investment បាទថ្ងៃនេះដែរខ្ញុំបាទតារ៉ារ៉ូនឹងធ្វើការវិភាគតកតងជាមួយនឹងព័ត៌មានខ្លះខ្លះចែកជូនទៅកម្មតេជនដែលតែងតែនិយមតាមដានតកតងជាមួយនឹងការវិភាគរបស់ខាងក្រុមហ៊ុនបាទអញ្ចឹងមុននឹងយើងចូលទៅដល់ព័ត៌មានខ្ញុំសូមនិយាយអំពីការបំរែបំរួលទីផ្សារការពីម្សិលមិញជាមួយសិនបាទដោយការពីម្សិលមិញតម្លៃ Hang Seng នេះគឺបានធ្លាក់ចុះរហូតដល់14ដុល្លារហើយបានបិទសារនៅក្នុងតម្លៃ1709ហើយតកតងជាមួយនឹងតកតងជាមួយនឹងបុនយា10ឆ្នាំរបស់ខាងសហរដ្ឋអាមេរិកគឺមានការកើនឡើង7 basic point ដែលមានការកើនឡើងស្មើទៅនឹង 3.18% ហើយតកតងជាមួយនឹងប្រេងឆៅរបស់សហរដ្ឋអាមេរិកក៏មានការធ្លាក់ចុះដូចគ្នាគឺមានការធ្លាក់ចុះ$2.49ដោយបិទទីផ្សារគឺនៅតម្លៃ$89.16នៅក្នុងមួយធុងបារ៉ែលបាទហើយមួយវិញទៀតតកតងជាមួយនឹង stock S&P 500គឺមានការធ្លាក់ចុះរហូតដល់30point បាទហើយការពីម្សិលមិញហ្នឹងតាក់ទងជាមួយនឹងលុយដែលល្អជាងគេគឺមានលុយអឺរ៉ូគឺមានការកើនឡើងហើយលុយដែលអត់ជាងគេគឺតាក់ទងជាមួយនឹងលុយផោរបស់ចក្រភពអង់គ្លេសគឺមានការធ្លាក់ចុះបាទអញ្ចឹងតាក់ទងជាមួយនឹងព័ត៌មានគឺខ្ញុំសូមនិយាយតាក់ទងជាមួយនឹងព័ត៌មាន stock ប្រេងឆៅជាមុនបាទអញ្ចឹងតាក់ទងជាមួយនឹងព័ត៌មាន stock ប្រេងឆៅគឺអ្នកទាំងអស់គ្នាបានដឹងអញ្ចឹងការពីម្សិលមិញបាទអញ្ចឹងចូលមកដល់ព័ត៌មានខ្ញុំសូមនិយាយតកតងជាមួយនឹងព័ត៌មាន stock ប្រេងឆៅរបស់សហរដ្ឋអាមេរិកជាមុនសិនបាទអញ្ចឹងដូចអ្នកទាំងអស់គ្នាបានដឹងអញ្ចឹងការពីម្សិលមិញគឺមានព័ត៌មានតកតងជាមួយនឹង stock ប្រេងឆៅរបស់សហរដ្ឋអាមេរិកដែលការពីខែមុនហ្នឹងគឺដកត្រឹមតែ10,000 បារ៉ែលជាងឯងប៉ុន្តែតកតងជាមួយនៅក្នុងអាទិត្យនេះគឺមានការដករហូតដល់30,000 បារ៉ែលជាងប៉ុន្តែហេតុអ្វីបានជាតម្លៃ stock ប្រេងឆៅរបស់សហរដ្ឋអាមេរិកហ្នឹងគឺមានការធ្លាក់ចុះទៅវិញបាទអញ្ចឹងតកតងជាមួយនឹង stock ប្រេងឆៅគឺមានការធ្លាក់ចុះហ្នឹងគឺតកតងជាមួយនឹងដូចអ្នកនរអស់គ្នាបានដឹងអញ្ចឹងការពីដើមសប្តាហ៍គឺតកតងជាមួយនឹងខាងអ៊ីរ៉ង់ហ្នឹងគឺព្រមតកតងជាមួយនឹងការគ្រប់គងប្រេងទៅដល់ខាងសហរដ្ឋអាមេរិកហើយអញ្ចឹងទាំងសហរដ្ឋអាមេរិកទាំងសហគមន៍អឺរ៉ុបគឺគាត់អាចទៅយកតកតងជាមួយនឹង stock ប្រេងរបស់ខាងអ៊ីរ៉ង់បានមកវិញហើយអញ្ចឹងបានធ្វើឲ្យតម្លៃហ្នឹងគឺមានការធ្លាក់ចុះហើយប៉ុន្តែការពីយប់មិញនេះផងដែរតកតងជាមួយនឹងខាងក្រុមហ៊ុនរុស្ស៊ីគឺតកតងជាមួយនឹងក្រុមហ៊ុន Nord Stream 1របស់រុស្ស៊ីហ្នឹងគឺមានការផ្អាកតកតងជាមួយនឹងការផ្គត់ផ្គង់ប្រេងទៅកាន់សហគមន៍អឺរ៉ុបអញ្ចឹងតកតងជាមួយនឹងសំទោសមិនមែនប្រេងទេគឺតកតងជាមួយនឹងហ្គាសអញ្ចឹងតកតងជាមួយនឹងការផ្អាកផ្គត់ផ្គង់ហ្គាសនេះផងដែរអញ្ចឹងវាអាចប៉ះពាល់តកតងជាមួយនឹងលទ្ធភាពឬក៏ហៅថាសកម្មកម្មតកតងអ្វីផ្សេងៗនឹងក្នុងសហគមន៍អឺរ៉ុបអញ្ចឹងខ្ញុំគិតថាតកតងជាមួយតម្លៃហាងឆេងនៃតម្លៃហាងឆេងប្រេងឆៅយើងមើលឃើញតកតងជាមួយនឹង stock ក៏ខ្វះហើយតកតងជាមួយនឹងការផ្គត់ផ្គង់ហ្គាសរបស់ខាងរុស្ស៊ីទៅកាន់សហគមន៍អឺរ៉ុបនឹងក៏គេកាត់បន្ថយអញ្ចឹងខ្ញុំគិតថាអនាគតទៅគឺតម្លៃហាងឆេងប្រេងគឺអាចមានការកើនឡើងតទៅមុខទៀតអញ្ចឹងតកតងជាមួយនឹងការ recommend នៃតម្លៃហាងឆេងប្រេងខ្ញុំចង់រីកមិនអ្នកទាំងអស់គ្នាព្យាយាមក្នុងការទិញតកតងជាមួយនឹងតម្លៃហាងឆេងប្រេងគឺភាសាជាងធ្វើការលក់បាទហើយមួយវិញទៀតតកតងជាមួយនឹងព័ត៌មានរបស់ខាងសហគមន៍អឺរ៉ុបវិញម្ដងបាទអញ្ចឹងតកតងជាមួយនឹងព័ត៌មានរបស់សហគមន៍អឺរ៉ុបការពីម្សិលមិញហ្នឹងគឺតកតងជាមួយនឹងខាង ECB គឺតកតងជាមួយនឹងធនាគារកណ្ដាលរបស់សហគមន៍អឺរ៉ុបហ្នឹងគឺគេបានពិភាក្សាគ្នាថានៅក្នុងខែនេះគឺគេអាចនឹងក្រុមតម្លៃអត្រាការប្រាក់ចន្លោះពី0.50% ទៅ0.75%អញ្ចឹងបើសិនជាតកតងជាមួយនឹងសហគមន៍អឺរ៉ុបគឺមានការតម្លើងអត្រាការប្រាក់ពិតមែនអញ្ចឹងអាចធ្វើឲ្យតម្លៃលុយអឺរ៉ូហ្នឹងគឺនឹងមានការកើនឡើងតទៅមុខទៀតអញ្ចឹងដូចអ្នកទាំងអស់គ្នាបានឃើញអញ្ចឹងគ្រាន់តែគេប្រកាសការពីម្សិលមិញតម្លៃលុយអឺរ៉ូគឺមានការកើនឡើងបន្តបន្តគ្នាអញ្ចឹងខ្ញុំគិតថាបើសិនជា
គេនឹងតម្លើងអញ្ចឹងអាចនឹងធ្វើឲ្យលុយអឺរ៉ូនោះគឺមានការកើនឡើងតទៅមុខទៀតអញ្ចឹងសម្រាប់ទៅលើការ recommend ខ្ញុំចង់ recommend ឲ្យអ្នកទាំងអស់គ្នាធ្វើការបាយទៅលើលុយអឺរ៉ូប្រសើរជាងធ្វើការលក់ទៅកាន់លុយអឺរ៉ូបាទអញ្ចឹងតកតងជាមួយនឹងព័ត៌មានរបស់ខ្ញុំគឺមានត្រឹមតែប៉ុណ្្នឹងអញ្ចឹងតកតងជាមួយនឹងបើអ្នកទាំងអស់គ្នាមានអ្វីដែលជាចម្ងល់ឬក៏កន្លែងណាដែលអត់យល់អត់អីទេអញ្ចឹងអ្នកទាំងអស់គ្នាអាចឆាតមកកាន់ page របស់ខាងក្រុមហ៊ុនឬក៏អាចណែនាំមកកាន់លេខទូរស័ព្ទរបស់ខ្ញុំបាទបាទបាទជម្រាបខ្ញុំបាទសូមអរគុណនិងសូមជម្រាបលា GFG Investment Now everyone can dread gold